ជំរាបសួរសួស្តីតាអ្នកគ្នាបាទថ្ងៃនេះដែរសកលវិទ្យាល័យដេតីអន្តរជាតិបានទទួលការចាក់វ៉ាក់សាំងបូកការជំងឺកូវីដ-19ស៊ីណូវ៉ាក់លើកទី1ដោយមានការចូលរួមពីថ្នាក់ដឹកនាំបុគ្គលិកក៏ដូចជាសាស្ត្រាចារ្យចំនួន130នាក់នៅវិទ្យាល័យជាស៊ីមឈូវ៉ានៅថ្ងៃទី3ខែមេសាឆ្នាំ2021នេះដែរ ហើយជាក្នុងឱកាសនេះដែរក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់រដ្ឋាភិបាលកម្ពុជាដែលបានផ្តល់ឱកាសដល់ថ្នាក់នាំបុគ្គលិកនិងសាស្ត្រាចារ្យនៃសាកលវិទ្យាល័យដេតីអន្តរជាតិទាំងអស់ក៏ដូចជាប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសទទួលបាននូវការការពារសុខភាពតាមរយៈការចាក់វ៉ាក់សាំងនិងការជំងឺកូវីដ-19នេះផងដែរសូមសំខាន់អ្នកទាំងអស់គ្នានិងមានឱកាសចូលរួមការចាក់វ៉ាក់សាំងនេះទាំងអស់គ្នាបាទសូមអរគុណ